សម្រាប់ថ្ងៃនេះបងត្រឡប់មកជួបអូនវិញរួមទាំងកាដូអនុស្សាវរីយ៍ដែលបានសន្យានេះថែមទាំងពាក្យសុំទោសមួយម៉ាត់នេះវាគ្រប់គ្រាន់ហើយអូនអភ័យទោសឲ្យបងចាត់ទុកថាអូនបំពេញតួនាទីជាភរិយាមិនបានល្អហើយចូលចិត្តនិយាយពីបំណងប្រាថ្នាឲ្យបងចាញ់ឆ្ងាយដើម្បីលិតដំបងប្រហែលជាអបសុខហើយតបដាផ្លូវខុសបែបនេះអូនគួរតែមានភាពអត់ធ្មត់និងភាពយកជើកន្លងមកអូនរហ័សសម្រាប់ចិត្តពេកនិយាយពីមិនល្អចំពោះបងកន្លងទៅឲ្យវាកន្លងទៅចាឲ្យតែបងព្រមចាក់ចេញពីស្រីម្នាក់នោះត្រឡប់មកក្បែរអូនវិញអូននឹងបំពេញតួនាទីជាភរិយាដ៏ល្អចាប់ផ្ដើមទំនាក់ទំនងថ្មីរបស់យើងឡើងមកវិញទំនាក់ទំនងមិត្តភក្តិបងមករកអូនសុំតើគឺដើម្បីទំនាក់ទំនងមិត្តភក្តិបងមកទីនេះគឺប្រតាសទីបំណុល
នសង្សារឆ្នាំនេះខ្ញុំទទួលបានកាដូដ៏ល្អបំផុតហើយខ្ញុំមិនអាចព្រោះតែយើងបែកគ្នាហើយមានវិបដិស្រីអីបន្តិចទៀតទេព្រោះមនុស្សដូចជាលោកគ្មានតម្លៃអីឲ្យខ្ញុំពិបាកចិត្តទៀតទេចិត្តថារីករាយថ្ងៃបុណ្យសង្សារលះហើយខ្ញុំធ្លាប់និយាយថាមិនចង់យំទៀតទេហេតុអីទឹកភ្នែកនៅតែហូរខ្ញុំអាក្រក់មើលណាស់មែនមួយកែវនេះខ្ញុំនឹងផឹកវាឲ្យអរគុណលោកបើថ្ងៃនេះមិនបានលោកទេខ្ញុំពិតជាបាក់មុខអស់ហើយឆេលោកហេតុអីបានជាស្អប់ថ្ងៃបុណ្យសង្សារដូចជាត្រូវហើយប៉ុន្តែចាប់ពីឆ្នាំក្រោយទៅខ្ញុំក៏ដូចលោកដែរចាប់ផ្ដើមស្អប់ថ្ងៃបុណ្យសង្សារដែរហើយខ្ញុំថ្ងៃនេះត្រូវបែកពីស្វាមីជារៀងរហូតតែលោកភ្លេចហើយតែខ្ញុំសម្រេចចិត្តហើយចាប់ពីឆ្នាំក្រោយទៅខ្ញុំនឹងយកការញ៉ាំកាផាំងមករំលឹកថ្ងៃនេះលោកមិនគិតថាខ្ញុំគួរតែឲ្យរង្វាន់ខ្លួនឯងទេថ្ងៃនេះខ្ញុំរឹងមាំអាចញ៉ាំអាចផឹកបានថ្ងៃនេះក៏ជាថ្ងៃដែលធ្វើឲ្យសុបិនខ្ញុំត្រូវខ្ទេចខ្ទាំអស់ដែរសុបិនរបស់ខ្ញុំគឺខ្លាចជាមេផ្ទះដ៏ល្អម្នាក់ខ្ញុំនឹងធ្វើឲ្យគ្រួសារខ្ញុំនេះពោរពេញទៅដោយភាពកក់ក្ដៅផែនការនេះគឺគិតនៅពេលនៅជាមួយចន្ទឋាននោះឆេល្អមិនរំលងឈប់និយាយពីគេម្នាក់នោះទេឥឡូវនេះគាត់ទៅកាន់រឿងសងលុយលោកវិញទៅត្រែអេមិនបានទេណាខ្ញុំម្នាក់នេះស្អប់បំផុតច្បាក់លុយគេ
ជាសងលោកវិញអេលោកទៅណានឹងអាលោកធ្វើអីនេះជាល្បែងក្មេងលេងតានេះលោកធ្វើអីហ្នឹងអេថ្ងៃស្អែកតែខ្ញុំបែរមិននៅភ្នំពេញទៀតទេខ្ញុំត្រូវទៅធ្វើការនៅកំពង់សោមហើយបើមិនអញ្ចឹងខ្ញុំដល់ទៅឯងលេងរបស់លោកចង់ឲ្យខ្ញុំជិះឡានជាមួយលោកឯងអរគុណហើយអេលោកខេមរៈឧត្តមអេពេលលោកមិនទាន់ផឹកស្រាដោយអ្នកណាក៏ចម្ពាក់លោកដែរតែក្រោយពេលលោកស្វឹងណាលោកបាត់ជាគួរឲ្យស្រឡាញ់មែនហេតុអីត្រូវរស់ក្នុងភាពលំបាកបែបនេះអេលោកអាចដកស្រស់មកក្រមើរបស់លោកចេញបានទេហេតុអីមើលទៅលោកដោយអ្នកណាក៏ចម្ពាក់លោកដែរ
sao mẹ ផ្ទះឡើង លោកអាចដកស្រស់មកក្រមើរបស់លោកចេញបានទេហេតុអីមើលទៅលោកដោយអ្នកណាក៏ចម្ពាក់លោកដែរ